បាទខ្ញុំបាទសូមបាទឱកាសពីសម្រាប់អរគ្រូគ្រប់ព្រះអង្គគឺលោកចាគណៈកម្មការញាតិញោមពុទ្ធបរិស័ទសប្បុរសកណាផ្សំគ្រប់អង្គទាំងអស់បានឱកាសដើម្បីដឹកនាំកូនចៅរបស់ញោមបាសកអាចបឹងដើម្បីធ្វើកិច្ចសុំសមាទោចំពោះលោកប្រពុកហ្នឹងហើយ។ ឥឡូវនេះគឺកូនមួយណា កូនប្រកើតកូនប្រសាមួយបានមកដល់ខាងមុខនេះហើយ ហើយបងហ្នឹងហើយ ក្មួយក្មួយក៏អាចមកអញ្ជើញចូលរួមបងណា ហ្នឹងហើយ កូនក្មួយចៅចៅអីបងមានចៅចៅណាមកបាទ មានច្រើនល្អបង ហ្នឹងហើយ ចៅចៅរបស់ញោមបាសកហាច់មិនបង អញ្ជើញមកបង អញ្ជើញទាំងអស់នេះមកណា យ៉ាងណា ចាំកូនចាំក្មួយចាំចៅទាំងសិស្សគុណអីរបស់គាត់ណាក៏អញ្ជើញមកបង ហ្នឹងហើយ អញ្ជើញមកយើងសូមខមាទោសគាត់ ក៏យើងមានតាមបសាយតំណាក់តំណងខុសឆ្គងដោយចេតនាឬអចេតនា ដោយវាចាមិនសមរម្យណានេះមួយនោះក្តី ក៏យើងនឹងបានធ្វើកិច្ចសូមខមាទោសនៅក្នុងថ្ងៃនេះ។ ខ្ញុំអាចអង្គុយជាជួរបាទ យើងជាជួរ ញោមជាជួរជួរបងទៅខាងនោះទៀតទៅ We stay បបហ្នឹងបតាមទៅប ខ្ញុំមកនេះ ខ្ញុំអើយបងបីជួរ បហ្នឹងហើយ ដាក់ជាជួរទៅបង ហ្នឹងហើយ សាហ្នឹងណា គួរជាទីជ្រះថ្លាបង ហ្នឹងហើយ ហើយខ្ញុំបងហ្នឹងឥឡូវគឺយើងបានជួបជុំគ្នាហើយបងណា សូមលើកដៃចូលហាត់ថាទាំងអស់គ្នា ដើម្បីលើកបណ្ណំឡើង ដើម្បីបានធ្វើកិច្ចថ្វាយបង្គំចំពោះលោកអ្នកដ៏មានគុណរបស់យើង គឺញោមបាសកខាច់បាំងបងណា។ សូមរៀបចំកាយវាចាចិត្តទាំងអស់គ្នាបង កាយវន្តនី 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 បាទ គុំគ្រប់ទាំងអស់គ្នា ហើយលើកក្រោកឡើងដើម្បីបានធ្វើកិច្ចវន្តទានតិចសិនបងណា មុននឹងបានពោលនៅវាចាជាគ្រឿងសុំខមាទោសបង បាទ ទាំងអស់គ្នា សូមទាំងអស់គ្នាទៅម្ដងណា ឧកាសវន្ទាមិបន្ទេសាពងអបរាតង្កមតមេបន្ទេមេយកតាបញ្ញាសាមេនាអនុមោទិកាពងសាមេនាកតាបញ្ញាមយន្តិតបសាទុសាទុអនុមោទិមេ អង្គុយចុះស្រួលស្រួលបង មួយមួយលើកដៃបណ្ណំទាំងអស់គ្នាឡើង សាពងអបរាតង្កមតមេបន្ទេ ក្រាបឧកាសទ្វិរតិយេនកតាំសាពងអបរាតង្កមតមេបន្ទេ ស្វែងគុំបីដង ក្រោកឈរឡើង វន្តិ មិបន្ទេសាពងអបរាតង្កមតមេបន្ទេ មេយក កតាំបញ្ញាសាមេនាអនុមោទិកា កិច្ចទាំងស្វែងគុំគាត់សូមស្មារតីចាំថាតាមស្មារតីអស់គ្នាកូនចៅដែរក៏ឱកាសាបេតរេយោខលិតោតោសោយោខលិតោតោសោខមៈតោតាំងមៈម៉ាំងខតោតាំងមៈម៉ាំងតោបៃណាណាតោបៃណាណាការតូចឬធំពុទ្ធដែលពួកយើងខ្ញុំក្រុមបុត្រធីតាក្រុមបុត្រតាឲ្យភ្លៀងភ្លាត់ឲ្យខ្លាំងភ្លាត់ណត់កាដោយកាយវាចាឬចិត្តក្តីណាឬចិត្តក្តីណាជាការឆ្គាំឆ្គងជាការឆ្គាំឆ្គងមិនសមទំនងមិនសមទំនងកន្លងសពបរោះកន្លងសពបរោះសូមលោកបៃតាសូមលោកបៃតាសូមជីតាសូមជីតាមេត្តាអនុគ្រោះមេត្តាអនុគ្រោះអត់ទោសទាំងនោះដល់ទោសទាំងនោះដល់កូនចៅផងដល់កូនចៅផងសូមជួយចុះថ្វាយបង្គំជាប្រកាសនវាចាដែលបីបានសូមខមាទោសពីលោកអ្នកដ៏មានគុណគឺលោកបាសកថាស្មាក់ខ្ញុំនឹងចាប់បកលមីក្រូឲ្យខ្ញុំបាសកដើម្បីបានមានវាចាជាគ្រឿងអធិស្ឋានជាគ្រឿងអធិស្ឋាននៅទៅបីបំផុតតណាណាក៏ឲ្យពរកូនចៅតាមការគួរសាធុសាធុបឥឡូវនេះគឺញោមមហាបាសកលោកបានអត់នៅទៅបីគ្រប់បែបយ៉ាងហើយក៏បានឲ្យនៅពរជ័យសិរីសួស្តីដែលយើងជាកូនចៅទាំងអស់គ្នាបានទទួលដោយសមម្ដងមានចិត្តត្រេកអររីករាយហើយថ្ងៃនេះក៏នឹងបានធ្វើនៅពិធីក្រោយសពសកលវេរីដែលជូនលោកអ្នកដ៏មានគុណដើម្បីធ្វើកិច្ចចម្រើនអាយុវឌ្ឍនមង្គលជូនដល់លោកដ៏មានគុណដែលលោកមានបច្ចុប្បន្នអាយុគម្រប់93ឆ្នាំណា birthday គម្រប់93ឆ្នាំក្នុងថ្ងៃនេះកិច្ច93ចឹងលោកចាបានធ្វើកិច្ចបន្តទៀតដល់រៀនបទប្រសាទជាអត់តបាទក្រោយពីធ្វើកិច្ចជីវត្តរបស់លោកអ្នកដ៏មានគុណរួចជាស្រេចខ្ញុំបកករណាសូមអារាធនានិមន្តបដិចម្រើនគុណអន្តិមនីមឹងសាងបាទព្រះអង្គមានទេរតិកានៅក្នុងការនេះសូមគោរពនិមន្តខ្ញុំប្រកាសណាសូមនមស្ការដល់គុណព្រះរតនត្រ័យជាសក្ការៈបូជាដល់ឧត្តមសូមគិរវកិច្ចដល់ព្រះមហាភិរាមភិរៈលោកចាស់គ្រប់ព្រះអង្គក៏ចម្រើនពរដល់ញោមឧបាសកតិម៉ាំងចម្រើនពរដល់គណៈកម្មការលោកម្ចាស់ញាតិញោមសប្បុរសប្រុសស្រីទាំងអស់ដែលមានវត្តមានក្នុងឱកាសនេះដែលជាប្រកបដោយនក្ខត្តឫក្សដ៏ប្រសើរថ្លៃថ្លាដែលថ្ងៃនេះជាមហាកិត្តិយសពរដល់យើងខ្ញុំប្រកណាដែលជាបុត្រាបុត្រីកូនចៅញាតិមិត្តមានប្រសាទសទ្ធាជ្រះថ្លាបានប្រពធ្វើពិធីបុណ្យចម្រើនបច្ចុប្បន្នដល់ញោមប្រុសឧបាសកបច្ចុប្បន្នដែលមានអាយុ93ដែលជាអាយុវឌ្ឍនកម្មដ៏ល្អប្រពៃនៅក្នុងជីវិតរបស់គាត់ដូច្នេះហើយការតបកិច្ចនិងគុណធម៌ដ៏ថ្លៃថ្លារបស់ញោមប្រុសដែលមានឧបការៈមានព្រមយាធម៌មេត្តាករុណាមុទិតាឧបេក្ខាដល់ខ្ញុំប្រកាសណាមាភាពដូចជាកូនចៅ បានទុកទុកបំរុងចិញ្ចឹមបីបាច់ប្រកបដោយសង្ឃធម៌យ៉ាងខ្លាំងក្រៃលែងដែលមានឧបការៈដល់ក្រៃលែងបបិទ្ធប្រសងគ្រប់ព្រះអង្គអស់លោកញាតិញោមពុទ្ធបរិស័ទបរោះប្រុសស្រីទាំងឡាយខ្ញុំប្រកាសអាត្មាភាពដែលមានកំណើតកើតនៅភូមិរស័យស្រុកនេះដែលមានវ័យវឌ្ឍនាការរហូតដល់បច្ចុប្បន្នកាលនេះដែលមានឋានៈក្នុងនាមជាបព្វជិតជាប្រសង្ឃក្នុងបច្ចុប្បន្នកាលនេះទាំងនៅក្នុងកម្ពុជាក្រោមទាំងគង់នៅប្រជាណាចក្រកម្ពុជារហូតដល់នៅក្នុងសហរដ្ឋអាមេរិកគឺដល់អាស្រ័យគុណបំណាច់ថ្លៃថ្លានៃមេត្តាបិតារបស់ខ្ញុំប្រការណាបាភាពដែលបានបង្កើតបានចិញ្ចឹមបានបីបាច់ថែរក្សាក៏ប៉ុន្តែដោយអាសូរស្ដាយយ៉ាងខ្លាំងក្រៃលែងដោយញោមស្រីដែលជាម្ដាយក៏បានធ្វើអនិច្ចកម្មនៅពេលដែលខ្ញុំប្រការណាបាភាពមានអាយុប្រមាណជា6ឆ្នាំក៏ដោយនៅក្នុងវត្តវេលវ័នស្រីស្រុកនេះហេតុម៉េចបានជាញោមប្រសង់យល់យ៉ាងម៉េចបានជាក៏ស្លាប់នៅក្នុងវត្តវេលវ័នស្រីស្រុកនេះគឺសិតតែមានបុព្វហេតុខ្ញុំប្រកាន់មកភាពទាំងញោមប្រុសក៏ដូចជាបងប្អូនប្រជាពលរដ្ឋខ្មែរយើងនៅក្នុងភូមិនៃរស័យស្រុកកញ្ឆាងផ្ដៀវក្តីមេប៉ាំងក្តីពិរមស្រុកក្តីអូរមិចក្តីជុំវិញតំបន់នេះសម័យកាលនោះក្នុងទសវត្ស60តែតែជាសម័យកាលនៃសង្គ្រាមឆាបឆេះយ៉ាងខ្លាំងខូខូដល់ក្រៃលែងបាក់រស់នៅអត់មានសេរីភាពដូចជាបច្ចុប្បន្នកាលនេះទេនៅឆ្នាំ1965 66ក្នុងពេលដែលខ្ញុំបកាលណាមកទៀតអាយុប្រមាណជា5ឬក៏6ឆ្នាំសង្គ្រាមបានឆាបឆេះជុំវិញអស់រវាងខាងស្ដាំខាងឆ្វេងញាតិញោមពុទ្ធបរិស័ទយល់ហើយដូច្នេះហើយស្នូក្របកំភ្លើងក្នុងបានបន្ទុកយ៉ាងខ្លាំងនៅជុំវិញតំបន់ជើងនេះនៅក្នុងឆ្នាំនោះខ្មែរយើងដែលនៅជុំវត្តនេះគឺត្រូវភៀសខ្លួនទាំងអស់ចេញពីភូមិស្រុកអាត្មានៅចាំថាកាលនោះអាត្មានោះតូចគឺញោមប្រុសគឺបានខ្ញុំកណាត់មកវាបានអបកបើញោមគឺថាបានអបកញោមបើរួមជាមួយនឹងអូនជាមួយបងក៏ដូចជាគ្រួសារទៀតគឺបានរត់ចេញអំពីផ្ទះសម្បែងមកនៅជ្រកកននៅតាមព្រះវិហារតាមសាលាថ្មីតាមកុដិរបស់ព្រះសង្ឃរាប់រយគ្រួសារចាប់តាំងពីពេលនោះមកប្រជាពលរដ្ឋខ្មែរយើងបានសង់ផ្ទះសម្បែងជុំវិញនៅក្នុងវត្តឫស្សីស្រុកនេះប្រមាណជា300ខ្នងដូចជាជាប់ជាខ្លួនអញ្ចឹងក៏ដូចជាលបងហៀងបានឃើញស្រាប់ញោមចាស់ចាស់សិតតែតតែមកដូច្នេះហើយផ្ទះរបស់ញោមប្រុសញោមស្រីមកទៀតគឺបានសង់នៅខាងក្រោយនេះបើផ្ទះស្លឹកបើក្នុងពេលឆ្នាំ1400តែហើយជា60ក៏7ក៏ប៉ុន្តែដោយកម្មផលរបស់គាត់ដែលញោមស្រីក៏គាត់បានខ្យល់មានជំងឺឈឺនៅក្នុងពេលរាត្រីដែលហៅថាខ្យល់កបើហើយកាលនោះយើងអត់មានពេទ្យអីប្រចាំការនៅក្នុងភូមិស្រុកនេះលឿនទេក្រោយតែការព្យាបាលតាមបែបបុរាណបើញោមស្រីក៏បានស្លាប់នៅពេលរាត្រីនោះទៅបើដោយចោលកណ្ដាលកណ្ដោចដល់កូនចៅលោកញោមប្រុសបើតាំងពីសម័យកាលនោះដូចជាហើយតាំងពីរយៈកាលប្រមាណជា50ឆ្នាំកន្លងមកបើយូរហើយ40ឆ្នាំ50ឆ្នាំហើយញោមប្រុសក៏ថត់នៅឯកតែម្នាក់ឯងរហូតអត់មានប្រពន្ធអត់មានភរិយាតទៅទៀតទេដែលយើងខ្ញុំកាលណាមកភាពបើមានតែបងប្អូនអាត្មាយ៉ាងទាំងអស់ក៏មានកូន5ប៉ុន្តែស្លាប់កូនច្បងមួយហើយឈ្មោះថេកមួមួយទៀតបើដូច្នេះហើយការចិញ្ចឹមបីបាច់ថែរក្សាកូនចៅរួមជាមួយលោកយាយវត្តដល់លំបាកវេទនាដែលស្ថិតនៅក្នុងវត្តនេះបើវត្តវាលវ័នឫស្សីស្រុកនេះអាត្មាភាពក៏បានរៀនសូត្រក្នុងវត្តឫស្សីស្រុកនេះអក្សរខ្មែរបានរៀនអក្សរសាស្ត្រសាស្ត្រក្នុងវត្តវាលវ័នឫស្សីស្រុកហើយក៏បានទៅបួស រៀនសាមណេរនៅវត្តរាជមលសាលាបាលីគ្រូកសលតាមវត្តនានារហូតដល់ឆ្នាំ1482ក៏បានត្រឡប់មកវត្តវីរវត្តនេះខ្ញុំកាលណាក៏បានជួយបង្ហាត់រៀនសាលាបាលីអស់3ឆ្នាំកន្លះបើឲ្យបានកាពីទៅវត្តទៅស្រុកខ្មែរហើយបន្តទៅសហរដ្ឋអាមេរិកនៅឆ្នាំ1996ដូច្នេះហើយឧបការៈដែលខ្ញុំកាលណាមិនអាចភ្លេចបានក៏នៅការដែលទឹកចិត្តរបស់ញោមប្រុសក៏ដែលមានហរតីអាណិតអាសូរដល់កូនចៅក៏តលំបាកវេទនាចិញ្ចឹមកូនចៅដើម្បីឲ្យមានជីវិតឡើងទៅវិញដូច្នេះហើយជាការតបកិច្ចរបស់កូនចៅត្រូវតែបំពេញតបនិងស្នងចិញ្ចឹមដល់ឪពុកដល់ម្ដាយទៅវិញហើយជាពិសេសទៀតព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាបុគ្គលដែលបានថែរក្សាចិញ្ចឹមមេត្តាបិតាជាមិនក៏ដូចឧត្តមបើមេត្តាបិតាណាដែលបានញ៉ាំងនៅមេត្តាបិតារបស់ខ្លួនទី1ដែលមិនតំមានសទ្ធាឲ្យមានសទ្ធាឡើងជឿកម្មជាផលរតនត្រ័យសីលសភាគាត់បន្តមានសិលគឺរក្សាឬក៏ញ៉ាំងឲ្យគាត់មានសិល5សិល8សិល10ជាដើមបើគាត់មិនតាមមានចក្រសមាធិតាមព្រមដោយការលះបង់បរិច្ចាគបើយើងធ្វើដូចម្ដេចឲ្យគាត់មានការបរិច្ចាគលះបង់នៅមច្ឆរិយផលបញ្ញាសមាធិគឺដល់ព្រមដោយបញ្ញាបើឪពុកម្ដាយមិនតាមមានបញ្ញាដឹងខុសត្រូវយកដឹងនៅផលស្ដាប់ផលជាដើមបុត្រាបុត្រីកូនចៅទាំងឡាយកាប់បីធ្វើយ៉ាងម៉េចឲ្យមេដាបិតារបស់យើងបានរៀនផលបានស្ដាប់ផលឲ្យមានបញ្ញាកើតឡើងនេះគឺជាការតបកិច្ចការតបគុណស្នងគុណខ្លះៗរបស់បុត្រាបុត្រីដូច្នេះហើយទុំនឹងការឧបនិស្ស័យជាមួយនឹងយមប្រុសក៏ដូចជាឧបនិស្ស័យជាមួយនឹងវត្តអារាមជាមួយពេជ្រគុណយមញាតបរិស័ទជាវត្តវីរវត្តសីស្រុកនេះទឹកចិត្តរបស់ខ្ញុំកាលណាមិនដែលភ្លេចទេបាទនេះថាដឹងគុណចំពោះមេដាបិតានៅទីនេះផងហើយក៏បានដឹងគុណនៅវត្តអារាមវីរវត្តសីស្រុកដែលធ្លាប់ជ្រកកនអាស្រ័យបាទខ្ញុំកាលណាក៏មាននុស្សាវរីយ៍ដែរក្នុងសម័យសង្គ្រាមបាទពេលដែលត្រូវយាចាស់នៅបាទតែពេលសាលានេះនៅអាត្មាភាពបានរងក្របបាទក្របកណ្ដុងថ្នាក់បន្តពីកំពង់ស្ពានមកបាទថ្នាក់នៅខាងមុខប្រាវិហ្នឹងណាអាត្មាត្រូវរបួសយ៉ាងធ្ងន់ដែរបាទត្រូវរបួសយ៉ាងធ្ងន់បាទត្រូវកន្លែងនឹងផងត្រូវខ្នងផងបាទឈាមរហាមបាទប៉ុន្តែនៅដឹងខ្លួនបាទនៅដឹងខ្លួននៅដឹងខ្លួននៅដឹងឈឺចាប់ថាតើក្របបំបីនឹងឈឺយ៉ាងម៉េចបាទអញ្ចឹងណាក្នុងពេលនោះគឺថាយើងអត់មានរថយន្តទេគឺញោមប្រុសបាទនោះអនុស្សាវរីយ៍មួយញោមប្រុសជាមួយនឹងព្រះសង្ឃឯទៀតនៅក្នុងវត្តយើងក៏បានដឹករទេះការរទេះកង់ពីរបាទបានដាក់អាត្មានៅរទេះកង់ពីរហ្នឹងដឹកពីប្រាវិយានេះចេញទៅរហូតដល់ពេទ្យនៅកេងឆាងបាទពេទ្យនៅកេងឆាងហ្នឹងគេថាពេទ្យយើងសម័យនោះណាព្យាបាលមុខរបួសអីទៅបាទមិនធ្ងន់បានទេស្អែកឡើងដើរបានអញ្ចឹងណាហើយនុស្សាវរីយ៍តែយើងឲ្យរងគ្រោះមានត្រូវរបួសអីក្រំក្នុងបាទជុំវិញខ្លោចផ្សារឡើងណាដូច្នេះហើយទឹកចិត្តមេត្តាបិតាបងប្អូនយើងចំណោះនោះមានការតស៊ូលំបាកវេទនាដូច្នេះហើយយើងក្នុងសម័យកាលនេះដែលមានព្រះគុណបច្ចោនិកាញោមវត្តពុទ្ធបរិស័ទយើងបានការអភិវឌ្ឍកសាងមានប្រាវិយាមានសាលារតនសាលាមហាកុដដែលមានគ្រូវិទ្យាធម្មយុតសេវុនសងជាអតីតចៅរិកានិងជាអតីតគ្រូវិទ្យាបាទរួមជាមួយខ្ញុំកៅណាក៏ដូចជាអង្គថតអង្គសែមវាសនានៅទីនេះដែរក៏នៅមានទឹកចិត្តជួយរក្សាការយ៉ាងម៉េចយើងជួយការកសាងវត្តវីរវត្តសីស្រុកដែលជាវត្តភូមិកំណើតណាដូចជាបានបំពេញនៅកតញ្ញូកតវេទិតាធម៌ចំពោះជាតិចំពោះវីរភូមិចំពោះវត្តអារាមរបស់យើងឲ្យបានជាទីសក្ការៈបូជាសម្ពុទ្ធដ្ឋានដ៏ល្អប្រណិតនេះបាទហើយក្នុងឱកាសនៃបុណ្យចម្រើនបច្ចុប្បន្នរបស់ញោមបាសកភិបាំងនេះទៀតខ្ញុំករុណាមកភាពសូមអនុមោទនាហើយសូមបំពេញនូវបុណ្យកុសលបន្ថែមទៀតដោយតាំងចិត្តសហការជាមួយនឹងគ្រូចៅអធិការញោមវត្តប្រធានញោមវត្តក៏ដូចជាព្រះអង្គសេមវាសនាព្រះអង្គធួនយ៉ាងថនហើយក៏បណ្ដាំបាទការត្រេះរិះរបស់ព្រះវិជ្ជាសេវុនសងធម្មជតការលោកនៅបច្ចុប្បន្ននោះគឺមានគម្រោងកសាងនៅស្រះមួយចលិនមួយបាទដូច្នេះស្រះមួយចលិនដែលយើងបានគិតថាព្រះអង្គនៅមានបច្ច័យខ្លះផ្ញើនឹងខ្ញុំករុណាភាពរួមទាំងអាត្មាទាំងព្រះសង្ឃ តែញោមញាតិរបស់ញាតិយើងរួមគ្នានឹងចាប់ផ្ដើមកសាងស្ដាប់មួយចលិននៅឆ្នាំក្រោយស្រាប់បានទេណា តាមលោកគ្រូអាចារ្យការញោមវត្តដែលបានវាស់វែងហើយ ក្រវៀងបណ្ដោយប្រហែលជា60ម៉ែត្របណ្ដោយ ហើយទៅប្រហែលជា40ម៉ែត្រ45ម៉ែត្រ ធ្វើតាមដំណំវត្តមុនីស្តារាមនៅសហរដ្ឋអាមេរិក ដែលមានពុទ្ធរូបកម្ពស់ពីបាតរហូតដល់នេះលើប្រមាណជា5ម៉ែត្រ។ បាទ នេះគឺជាបុណ្យកុសលមួយទៀតដែលយើងរួមចំណែកទាំងព្រះសង្ឃទាំងពុទ្ធបរិស័ទយើងឆ្ងាយចិត្ត ដើម្បីរួមកសាងស្រះមួយចលិន ដើម្បីរំលឹកគុណការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងហើយ នៅសប្តាហ៍ទី6 ព្រះអង្គបានគង់ទៅស្រះមួយចលិននោះ បានចម្រើននៅភាវនាវិវេក ដែលដោយសេចក្តីរំងំនៅពៀ ដើម្បីសេចក្តីបច្ចៈប្រជុំសុខដុមរមនាដល់សពសត្វទាំងឡាយ។ បាទ ដូច្នេះហើយជាទីចប់នៃការរៀបរាប់របស់ខ្ញុំកណ្ណាអាភាពនេះ សូមថ្លែងនៅសេចក្តីអំណរអគុណម្ដងទៀត និងសូមម្ដងទៀតដល់ព្រះគ្រូចៅធិការ ដល់ព្រះគុណឯកបញ្ញយ៉ាងនឿងដែលមកពីអរដ្ឋអរិកិន លោកគ្រូហេងស៊ីតង់មកពីរដ្ឋតិចសាស នៅលោកគ្រូយើងសុចត្រាមកពីរ៉ូតអៃឡែន លោកគ្រូសែនចឹង បាទ ហើយប្រសង់គ្រប់អង្គដែលបានជួយ ជាពិសេសវត្តអារាមវត្តវិរវត្តសីស្រុកនេះ ហើយញាតិញោមក៏ថាបានមានសម្ព័ន្ធភាពឥឡូវកាន់តែល្អ មិនដូចពីមុនដែរ ឃើញទេ សម័យឆ្នាំ60 1960 70ហ្នឹង ញោមញាតិអីធ្លាប់មួណាដឹងហើយ អាត្មាក៏ចាំដែរ ប្រាវិក៏ចាស់ គេនៅសាលាថ្មីក៏ចាស់ បើកន្លែងនេះសាលាឆាន់ ហើយសាលាបឈើ ហើយកត់ក្បាលថ្នល់ភូមិញាត ហើយចឹងណា បើសិនតែកត់ឈើចាស់ចាស់ បើឥឡូវនេះគេថាវត្តអារាមវត្តវិលវត្ត យើងមើលឃើញប្រាវិក៏ថ្មី រតនសាលាក៏ថ្មី បាទ កត់របស់គ្រូវិជា ហើយនឹងកត់ប្រសង់ឯទៀតនឹងបានល្អយ៉ាងខ្លាំងក្រៃលែង តែការខំប្រឹងប្រែងដោយសុទ្ធចិត្តអំពីប្រជាជនបច្ចោតិការប្រសង់យើងទាំងរួមខ្ញុំកណ្ណាបាភិញាតិញោមពុទ្ធបរិស័ទយើងបានខំប្រឹងកសាងរក្សានៅគេដដែលនេះឲ្យបានល្អប្រសើរទៅមុខទៀត នេះគឺជាការតបគុណដែរ បាទ គឺថាការតបគុណដល់ពុទ្ធបរិស័ទរបស់យើង។ អញ្ចឹងសូមព្រះពិរុទ្ធបានបកប្រសិទ្ធិពរតិចតិចហើយណា បាទ ស្ទាមហោតណាណា ដូច្នេះមិនត្រឹមតែប្រសិទ្ធិពរដល់ញោមប្រុសទេ ដល់ញោមទាំងអស់គ្នា ប្រសងអស់គ្នាណា សូមជូនពរដល់ញោមប្រុស បាទ ផាច់បានប្រកបដោយអាយុវណ្ណៈសុខៈពលៈ ញាតិញោមប្រសងគ្រប់អង្គសូមបានប្រកបដោយពុទ្ធពរ4ប្រការ អាយុវណ្ណៈសុខៈពលៈ រហូតដល់រួចចាក់សេចក្តីទុក្ខទាំងឡាយទាំងពួងដល់ព្រះនិព្វាន សូមអនុមោទនា។ បាទ ហើយបន្តអំពីព្រះគ្រូព្រះអង្គមានភិរិយការរៀបរាប់អំពីការសម័យមុននោះ ឃើញតែមានការកំសត់ ហើយខ្ញុំកណ្ដាលគឺថាសំលេងរបស់ព្រះអង្គនឹងគឺថាខ្ញុំចាំចំណិចរបស់ការសម័យនោះខ្ញុំក៏តន់ដែរ ហើយព្រះអង្គមានភិរិយការនឹងមិនចំសោះ។